ុំរងចាំដល់មានអ្វីៗគ្រប់យ៉ាងទើបចាប់ផ្ដើមប៉ុន្តែត្រូវតែចាប់ផ្ដើមដើម្បីមានអ្វីៗគ្រប់យ៉ាងការមានអ្វីៗគ្រប់យ៉ាងទៅតាមការចង់បាននិងសេចក្តីត្រូវការគឺជាសេចក្តីប្រាថ្នារបស់មនុស្សគ្រប់រូបប៉ុន្តែនៅក្នុងសង្គមជាស្ដែងមនុស្សខ្លះមានរបស់ស្ទើរតែគ្រប់យ៉ាងទៅតាមខ្លួនចង់បានខណៈមនុស្សខ្លះទៀតបែរជាមិនមានទៅវិញពាក្យប៉ុននឹងរឿងនេះមានកត្តាជាច្រើនដែលនាំឲ្យមានភាពខុសគ្នាប៉ុន្តែមានកត្តាសំខាន់មួយដែលយើងកប់បីផ្ដោតទៅលើនិងរៀនសូត្រកត្តានោះគឺការចាប់ផ្ដើមការចាប់ផ្ដើមគឺជាគន្លឹះសំខាន់បំផុតនៅលើវិថីឆ្ពោះទៅសម្រាប់សេចក្តីប្រាថ្នាតើចាប់ផ្ដើមនៅពេលណានិងចាប់ផ្ដើមដោយរបៀបណាគឺសុទ្ធតែជារឿងដែលយើងត្រូវយកមកគិតនៅលើលោកយើងនេះអ្វីៗក៏មានការចាប់ផ្ដើមដែរមិនថាជីវិតកិច្ចការនិងក្តីស្រមៃគឺសុទ្ធតែត្រូវការនៅការចាប់ផ្ដើមដើម្បីអាចមានដំណើរការឋិតថេរដើមឈើមួយដើមត្រូវតែមានការចាប់ផ្ដើមជីវិតសិនទើបវាអាចមានឱកាសរីកលូតលាស់ជីវិតមនុស្សម្នាក់ត្រូវតែមានការចាប់កំណើតសិនទើបមានឱកាសបានធំធាត់កិច្ចការមួយត្រូវតែមានការចាប់ផ្ដើមសិនទើបវាមានឱកាសអាចសម្រេចជោគជ័យរីឯចំពោះអ្វីៗដែលយើងចង់បាននិងត្រូវការក៏ត្រូវតែយើងចាប់ផ្ដើមធ្វើវាសិនដែរទើបយើងមានវិធីធ្វើឲ្យអ្វីដែលយើងចង់បាននោះលេចរូបរាងឡើងមកសន្សឹមសន្សឹមរហូតក្លាយជារបស់ពិតប្រាកដប៉ុន្តែមនុស្សជាច្រើនមានការខ្លាចរអាមិនហ៊ានចាប់ផ្ដើមកត្តាចម្បងនៃការមិនហ៊ានចាប់ផ្ដើមគឺការភ័យខ្លាចបរាជ័យខ្លាចបរាជ័យទាំងដែលមិនទាន់បានឈានជើងមួយជំហានផងនោះខ្លាចបរាជ័យទាំងដែលមិនទាន់ដឹងខ្លួនឯងថាមានសមត្ថភាពឬក៏អត់ផងនោះពេលខ្លះស្ថានភាពអាចនឹងគ្រោះថ្នាក់ឬលំបាកដោយយើងគិតឡើយវាប្រៀបដូចជាកូនមាន់និងសំបកពងមាន់ប្រសិនបើកូនមាន់មិនហ៊ានចាប់ដើមចោះសំបកពងនោះទេនោះវានឹងត្រូវស្លាប់នៅក្នុងសំបកពងជាមិនខានទៅទៅវិញកម្លាំងចិត្តមួយចំពោះរបស់កូនមាន់ធ្វើឲ្យវាបានឃើញពន្លឺថ្ងៃនិងមានសេរីភាពពេញមួយជីវិតប្រសិនបើកូនមាន់រវល់តែខ្លាចថាសំបកពងក្រាស់ដូចជាស្បែកគោឬរឹងដូចជាថ្មនោះវាច្បាស់ជាស្លាប់ទាំងដែលមិនតាន់ញាស់ចេញមកនេះជាមេរៀនដ៏សំខាន់មួយសម្រាប់យើងទាំងអស់គ្នាចូលយើងកុំរងចាំដល់មានអ្វីគ្រប់យ៉ាងទើបសម្រេចចិត្តទម្លាក់ដៃចាប់ដើមធ្វើការងារដែលបម្រើដល់ក្តីស្រមៃរបស់យើងឲ្យតែយើងមានកោដៅមានផែនការនិងមានធនធានសមរម្យហើយយើងអាចចាប់ដើមធ្វើបាននៅក្នុងពេលធ្វើអាចមានខុសខ្លះនិងត្រូវខ្លះប៉ុន្តែយើងចាំបាច់ត្រូវតែធ្វើហើយតម្រែតម្រង់ជាបណ្ដាបណ្ដាបើត្រូវយើងបន្តធ្វើទៅទៀតតែបើខុសយើងក៏ទុកជាបទពិសោធន៍ហើយកែកន់ដោះស្រាយនិងបន្តដំណើរទៅមុខទៀតនេះហើយគឺជាមេគីរបស់មនុស្សជោគជ័យគេមិនរងចាំដល់ខែមានភ្លៀងធ្លាក់ទើបចាប់ផ្ដើមធ្វើស្រែទៀតទេប៉ុន្តែគេជាយន្តងជីកប្រឡាយដើម្បីធ្វើស្រែបានគ្រប់ពេលវេលាគេមិនរងចាំដល់ពេលចេញធ្វើការទើបស្រវេស្រវ៉ារករៀនអង់គ្លេសឬកុំព្យូទ័រនៅឡើយប៉ុន្តែគេរៀនទុកជាស្រេចគ្រាន់តែដល់ពេលចេញធ្វើការគេក៏យកចំណេះនោះមកប្រើតែម្ដងការរងចាំនេះរងចាំនោះដោយមិនសមហេតុផលគឺគ្រាន់តែជាភាពភ័យខ្លាចនិងគ្មានការជឿជាក់តែប៉ុណ្ណោះគេគ្រប់គ្នាចេញដំណើរដល់ណាដល់ណីហើយយើងឯណេះវិញមិនទាន់ទាំងបានរៀបចំអីបានផងព្រោះរវល់តែចាំមាននេះចាំមាននោះឲ្យគ្រប់សិនចំពោះការរកស៊ីភាពវាងវៃនិងភាពរវេរវ័យគឺជារឿងសំខាន់បំផុតភាសាអង់គ្លេសមានសុភាសិតមួយថា Early bird catches worm ឬមានន័យថាសត្វចាបដែលក្រោកពីដំណេកលឿននឹងចាប់បានដង្កូវមុនគេរីឯចាបដែលដេកទ្រមក់នឹងមិនអាចចាប់ដង្កូវជាចំណីបានទេព្រោះត្រូវចាបក្រោកលឿនចាប់ស៊ីអស់ហើយសត្វចាបដែលក្រោកលឿនវាមិនខ្វល់ទេថាដង្កូវនៅទីណាវាគ្រាន់តែដឹងថាការដែលវាក្រោកបានលឿនមុនគេឬក៏ចាប់ដើមមុនគេនោះវានឹងចាប់បានដង្កូវជាចំណីការចាប់ផ្ដើមពីបាតដៃទៅទេរហូតមានលទ្ធផលដែលស្មើខ្លួនឯងរីកមិនរួចគឺជាគំរូវីរភាពរបស់បុគ្គលខ្លាំងតួយ៉ាងដូចជាលោក Mark Zuckerberg បានចាប់ផ្ដើមការងារផ្នែកបណ្ដាញសង្គមនិងបរាជ័យជាមួយវាជាច្រើនទម្រាំតែគាត់ជោគជ័យលើ Facebook ចំពោះលោក Elon Musk ក៏ដូចគ្នាទម្រាំតែគាត់ជោគជ័យជាមួយនឹងក្រុមហ៊ុន Tesla និង SpaceX គាត់បានសម្រេចចិត្តចាប់ផ្ដើមធ្វើអាជីវកម្មជាច្រើនហើយក៏បរាជ័យជាមួយនឹងវាផងដែរក៏ប៉ុន្តែបើគ្មានការចាប់ផ្ដើមនិងការបរាជ័យទាំងអស់នោះមហាសេដ្ឋីទាំងពីររូបនេះក៏មិនអាចជោគជ័យបង្កើតក្រុមហ៊ុនលំដាប់ពិភពលោករបស់គាត់បានដូចសព្វថ្ងៃដែរពួកគាត់មិនមែនចាប់ផ្ដើមភ្លាមជោគជ័យភ្លាមច
chạp đám phim mình Facebook phim rồi có chạp đám phim mình cầm hôn SpaceX phim được lại. Đối chân này, dân tới từ mình phép khả hãn nơi có nông ca trên chân mũi chùm hình mà đón từ mục chụp bắn tóc bắn toàn. Chụp bắn á, chùm hình khá nâng tới cho anh lỡ đầy đẹp xa mạng. Chùm hình khá nâng tới cho anh lỡ bắn lá. Chùm hình khá nâng tới cho anh phố. Hãy cầm mê chùm hình khá tiết nâng tới thiết lệ cổ lục. Bắn tải, cứ chùm hình tận ngọn này hỏi đại nòm dân tới xâm rách cô đáy rồi bỏ dân bạn. Tiếp sản án ý cứ chỉ ca chạy đồng đề bị xâm nát ốc nhà chia tầng hú đại chính lệ châm nuôi với khám ến đòi miên xa cả đàn ở bộ mà nét nơi Campuchia. Thầm mấy ní lột bàn chân sai xa nát đáy bị xe mũi cứ xịp phớ phản tí phát cầm định đại chỉ xịp phớ cầm nọt cổ đào chí vết đó chạy lẽ đó sao khu cơ bản đó thầm ở bộ lợi chất riêng rõ bắt bị xáo đại chân bị bà ra cháy một rốt chột cháy cụ việc phản tí chí vết bằng cá nổ đồng mà phép oi khổ nảy bằng hai cầm định nơi khổ nông cả thôi châm nuôi bóng hạ phá lấu xâm rạp mạch trà chìa vào cám bị tôi tự thống nâng bọt xa trong ngọn lề nế ông bí trả cơ hoàng. Sự phần này, miễn năm lai xăm xe bà mũi chết bà mũi nổ lá tùm hôn bị phải nâng miễn bà mũi mà phê bà mũi tầm bộ. Sẽ vát đã chân chôn bị đồ lá đọt bây đồ lá tam chết rưu chân ngại. Xâm rạp lúc này, đại tinh sự phần này nâng từ thuốc bán cầm rụp hành ti cầm nít mạnh mẽ trong nôn bà mũi chốt đại miễn tiền rụp hiếp nâng phản. Bán chôn chia sẻ mạch chất CTA Club miền ổng cá sẽ có nghĩa châm nuôn chỉ trả ấn nâng bắt đo chôn cam sọc xài chỉ vào cam là khăn cổng rúm nâng riêng sốt ổng pin nghĩa châm nuôn xem xì đâm bây tình sự phần này xôn tiện tôn tại căn page CTH Mind Map để mình link được nông caption nấy video này. Hai bà chọn từ tố bán châm nét đăng thầm mấy ổng pia chỉ vào cam có đồ chìa châm nét đăng tụ tờ xem xế xôn complete cho like page Facebook nâng cho anh Telegram rồi bỏ ọc nhá chế tường hú để mình link được nông video này phong đại xôn ổ cốn xôn châm riêng liệt.